សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនាយកថ្ងៃអង្គារទី 21 ខែមីនាឆ្នាំ 2017 នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តោះតានេះលោកឈឹមសមេតនិងលោកភីសភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលោកកូសិចប្រជុំនឹងការសាកសួរដោយពួកសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅក្នុងសវនកម្មស្តីពីការតាំងតាំងនោះជាចៅក្រមតុលាកម្ពុជាសហរដ្ឋអាមេរិកមេដឹកនាំសហរដ្ឋអាមេរិកនិងមេដឹកនាំអ៊ីរ៉ាក់មានទំនុកចិត្តក្នុងការកម្ចាត់ពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាម កាប់ទុះគ្រាប់បែកក្នុងឡានមួយគ្រឿងបានបណ្ដាលឲ្យមនុស្ស23នាក់ស្លាប់ក្នុងរដ្ឋធានីនៃប្រទេសអ៊ីរ៉ាក់លោកស្រីផាកិនហ៊ីប្រធានាធិបតីកូរ៉េខាងត្បូងដែលត្រូវដកចេញពីតំណែងត្រូវបានរដ្ឋអាជ្ញាសាកសួរពាក់ព័ន្ធរឿងអាស្រូវអំពើពុករលួយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះមាន អបនិយោរដ្ឋមន្ត្រីប៊ុនឈិននិងជំនួសតំណែងលោកសុកអានខ្ញុំអត់មានបន្ទូលស្អីតោកតៃថាឯកឧត្តមអបាទទទួលរដ្ឋសេចក្ដីពេញសិទ្ធិមិនមានសមត្ថភាពទេពីកិច្ចសម្ភាសជាមួយលោកហងវិទូប្រធានក្រុមអ្នកវិភាកវ័យក្មេងដែលកំពុងរៀបចំបោះពុំសិភៅថ្មីមួយស្ដីពីទស្សនៈសង្គមនិងនយោបាយរបស់លោកគឹមសុខ៣តុលាការសហរដ្ឋអាមេរិកបានទុក ពេលវេលាឲ្យមេធាវីរបស់លោកសំរងស៊ីនិងមេធាវីក្រុមហ៊ុនឈេវរុនចរចាលើការស្នើសុំវីដេអូដែលថតបានពីកាមេរ៉ាសវត្ថិភាពពាក់ព័ន្ធនឹងការធ្វើឃាតបណ្ឌិតកែមលីបួនព្រះមហាក្សត្រអំពីនីលឲ្យប្រជារាស្ត្រខ្មែរទៅបោះឆ្នោតដោយកុំឲ្យមានការភ័យខ្លាចសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកភីសភាដាសូមជើញបាទអរគុណលោកនីលហ្គូសិច ចៅក្រមសហព័ន្ធដែលលោកប្រធានាធិបតីដូណាល់ត្រាំបានស្នើឈ្មោះតាំងតាំងជាចៅក្រមតុលាការកំពូលសហរដ្ឋអាមេរិកប្រជុំនឹងការសាកសួរនៅថ្ងៃអង្គារនេះពីគណៈកម្មាធិការព្រឹទ្ធសភាមានការខ្វែងគំនិតគ្នានៅក្នុងថ្ងៃទី2នៃសវនកម្មស្តីពីការតាំងតាំងនោះទម្រង់ការនេះបានចាប់ផ្ដើមការពិចារណាដោយមានសេចក្តីថ្លែងការណ៍បើកសវនកម្មដោយមានរួមបញ្ចូលសេចក្តីថ្លែងការណ៍មួយរបស់លោកហ្គូសិចដែលបាននិយាយបង្ហាញច្បាស់លាស់ អំពីនិន្នាការអភិរក្សនិយមរបស់លោកដោយលោកបាននិយាយប្រឆាំងនឹងភាពសកម្មជននិយមក្នុងវិស័យតុលាការលោកហ្គូសិចបាននិយាយថាគឺសម្រាប់អង្គការនេះគឺពួកអ្នកតំណាងរបស់ប្រជារាស្ត្រនៅក្នុងសភាដែលតាក់តែងច្បាប់ថ្មីៗប្រសិនបើពួកចក្រមជាពួកសមាជិកសភាសម្ងាត់ដោយមិនបានប្រកាសអ្វីជាច្បាប់ក៏ប៉ុន្តែប្រកាសអំពីអ្វីដែលពួកគេចង់ឲ្យទៅជាច្បាប់ គំនិតសំខាន់បំផុតនៃរដ្ឋាភិបាលមួយដោយប្រជារាស្ត្រនិងដើម្បីប្រជារាស្ត្រនឹងអាចជួបប្រទះគ្រោះថ្នាក់បានពួកសាធារណរដ្ឋនៅក្នុងគណៈកម្មាធិការតុលាការនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកបានសរសើរទស្សនវិជ្ជារបស់តុលាការបែបអភិរក្សនិយមរបស់លោកហ្គូសិចចំណែកឯពួកប្រជាធិបតេយ្យវិញបានបង្ហាញកង្វល់ថាលោកនឹងពង្រឹងអ្វីដែលពួកគេយល់ថាជានិន្នាការលំអៀងទៅខាងមហាក្រុមហ៊ុនរបស់តុលាការកំពូល លោកសេដាយ៉ានហ្វាន់ស្តាញសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកប្រចាំរដ្ឋកាលីហ្វ័រញ៉ានិងជាសមាជិកការជាន់ខ្ពស់ខាងគណៈបកប្រជាធិបតេយ្យនៅក្នុងគណៈកម្មាធិការនេះបានមានប្រសាសន៍ថាការងាររបស់យើងគឺស្ទង់ប៉ាន់មើលថាតើសេចក្តីសម្រេចរបស់ចក្រមនេះដែលបានត្រូវស្នើឈ្មោះសម្រាប់ការតែងតាំងនេះនឹងមានផលប៉ះពាល់បែបណាដល់ប្រជារាស្ត្រអាមេរិកាំង នឹងសិទ្ធិតាមរដ្ឋធម្មនុញ្ញរបស់ប្រជារាស្ត្រអាមេរិកគ្រប់គ្នាហើយមិនមែនការពៀសិទ្ធិតែរបស់ពួកអ្នកមានធនធានច្រើននិងពួកអ្នកមានអំណាចនោះធានាទេបដីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោកហៃដឺអាល់អាបាឌីបានសរសើរដល់ការវាយប្រយុទ្ធរួមគ្នារបស់សហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ាក់ប្រឆាំងនឹងពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមនៅពេលដែលមេដឹកនាំទាំងពីរប
ទោះបីជាពួកไอซ៊ីសនៅតែជាសត្រូវដ៏គ្រោះថ្នាក់ក៏ដោយក៏យើងមានជំនឿទុកចិត្តថាយើងនឹងអាចកម្ចាត់ពួកគេបានស្របពេលដែលកងកម្លាំងយោធារ៉ាក់មានប្រៀបជាងពួកไอซ៊ី
មេដឹកនាំទាំងពីរជឿជាក់ថាសហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ាក់នឹងបន្តភាពជាដៃគូរយៈពេលវែងតទៅមុខទៀតដើម្បីកោះកកាយឬគូលនៃអំពើភេរវកម្មចេញពីប្រទេសអ៊ីរ៉ាក់និងដើម្បីពង្រឹងយោធាអ៊ីរ៉ាក់និងស្ថាប័នសំខាន់សំខាន់ផ្សេងៗទៀតកងកម្លាំងអ៊ីរ៉ាក់បានវាយប្រយុទ្ធពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមតាមផ្លូវគោកដោយមានការជួយគាំទ្របពីការវាយប្រហារតាមផ្លូវអាកាសរបស់សម្ព័ន្ធមិត្តដ
កវិញនៅទីក្រុងមូស៊ុលពីពួកសកម្មប្រយុទ្ធដែលបានសម្រុកចូលក្នុងទីក្រុងនេះកាលពីពាក់កណ្ដាលឆ្នាំ2014លោកត្រាំបាននិយាយតាំងពីចាប់ដើមជំនួបកាលពីថ្ងៃច័ន្ទម្សិលមិញថាចំណុចសំខាន់របំផុតរបស់យើងគឺយើងត្រូវកម្ចាត់ពួក ISIS ឲ្យបានអស់លោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington គ្រាប់បែកក្នុងឡានមួយគ្រឿងបានផ្ទុះបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់23នាក់ស្លាប់និងធ្វើឲ្យរបួសមនុស្ស45នាក់ថែមទៀតនៅក្នុងសង្កាត់ Amil នេះបែកនៃរដីនេះទីក្រុងបាដាតនេះបើតាមការប្រាប់ឲ្យដឹងដោយពួកមន្ត្រីអ៊ីរ៉ាក់ពលរដ្ឋអ៊ីស្លាមបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារការពីល្ងាចថ្ងៃច័ន្ទពួកជនសកម្មប្រយុទ្ធនេះបានដាក់គ្រាប់បែកឲ្យផ្ទុះស្តៀងគ្នានេះនៅក្នុងទីក្រុងបាដាតនិងទីក្រុងអៃទៀតអៃទៀតនៅពេលដែលការកាប់របស់ពួកវាក្នុងទីក្រុងមូស៊ុលបានចុះខ្សោយការផ្ទុះគ្រាប់បែកនេះបានកើតមានឡើងនៅម៉ោង4រសៀលម៉ោងសកលដែលជាពេលវេលាមមាញឹកនៅក្នុងសង្កាត់ជំនួយនេះនៃទីក្រុងបាដាតពលរដ្ឋជនរដ្ឋអ៊ីស្លាមបានទទួលបរាជ័យច្រើនកាលពី2ឆ្នាំមុននេះដោយបានបាត់បង់ជាង 60% នៃដែនដីដែលពួកវាធ្លាប់កាន់កាប់ក្នុងប្រទេសអ៊ីរ៉ាក់កងកម្លាំងរដ្ឋាភិបាលអ៊ីរ៉ាក់គ្រប់គ្រងដោយក្រុមចម្រុះអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកបានរំកិលចូលជិតក្រុងមូស៊ុលហើយដែលជាទីក្រុងធំទី2របស់ប្រទេសអ៊ីរ៉ាក់ពួកប៉ូលីសហព័ន្ធមានភាពជាក្រុមយុទ្ធាបាននិយាយថាពួកគេស្ថិតនៅចម្ងាយប្រមាណ500ម៉ែត្រពីព្រះវិហារមូស្អល់នោះដែលនៅទីនោះមេដឹកនាំពួករដ្ឋអ៊ីស្លាមឈ្មោះអាប៊ូបាកើអាល់បាក់ដាឌីបានចេញបង្ហាញខ្លួនជាសាធារណៈកាលពីខែកក្កដាឆ្នាំ2014ដើម្បីប្រកាសកាលីហ្វេតបែបផ្ទាល់ខ្លួនមួយនៅក្នុងប្រទេសអ៊ីរ៉ាក់និងប្រទេសសេរីនៅថ្ងៃអង្គារនេះលោកស្រីប្រធាននាយកប្តីកូរ៉េខាងត្បូងផាកិនហ៊ីដែលត្រូវបានគេដកចេញពីតំណែងត្រូវបានរដ្ឋអាជ្ញាសាកសួរនៅក្នុងរឿងអាស្រូវអំពើពុករលួយពេលដែលលោកស្រីធ្វើដំណើរដល់ការិយាល័យរដ្ឋអាជ្ញាលោកស្រីបាននិយាយថាខ្ញុំសូមទោសចំពោះប្រជាពលរដ្ឋកូរ៉េខាងត្បូងខ្ញុំនឹងស្ម័គ្រចិត្តដោយស្មោះស្ម័គ្រនៅក្នុងដំណើរការស៊ើបអង្កេតរឿងនេះលោកស្រីផាកិនហ៊ីអាចប្រឈមនឹងការចោទប្រកាន់ពីបទចម្រិតទារប្រាក់ការសូកប៉ាន់និងបទអុក្រិតផ្សេងៗទៀតកន្លងមកលោកស្រីបានបដិសេធការចោទប្រកាន់អស់ទាំងនេះនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះមានមួយឧបនាយករដ្ឋមន្ត្រីប៊ិនឈិននិងចំនួនតំណែងលោកសុកអាន2កិច្ចសម្ភារជាមួយលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងដែលកំពុងរៀបចំបោះពុម្ពសៀវភៅថ្មីមួយស្ដីពីទស្សនៈសង្គមនិងនយោបាយរបស់លោកកឹមសុខ3តុលាការសហរដ្ឋអាមេរិកបានទុកពេលវេលាឲ្យមេធាវីរបស់លោកសំរងស៊ីនិងមេធាវីរបស់ក្រុមហ៊ុន Chevron ចរចាលើការស្នើសុំវីដេអូដែលថតបានពីកាមេរ៉ាសវត្ថិភាពពាក់ព័ន្ធនឹងការធ្វើឃាតបណ្ឌិតកែមលីហើយនៅក្នុងការផ្សាយរបស់ VOA រយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីព្រះមហាក្សត្រខ្មែរអំពីនីយឲ្យប្រជារាស្ត្រទៅបោះឆ្នោតដោយកុំឲ្យមានការភ័យខ្លាចហើយនឹងសេចក្តីរាយការណ៍ពីការបញ្ឈប់សកម្មភាពនេសាទមួយរយៈរបស់ចិនទំនងជាធ្វើឲ្យប្រទេសជិតខាងរបស់ខ្លួនខឹងសម្បាអស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ក្រុមមន្ត្រីនៃគណៈបកកណ្ដាលអំណាចថ្លែងនៅថ្ងៃអង្គារនេះថាលោកប៊ិនឈិនឧបនាយករដ្ឋមន្ត្រីប្រចាំការនឹងទទួលតំណែងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីជំនួសលោកសុកអានដែលបានទទួលមរណភាពកាលពីសប្ដាហ៍មុនលោកប៊ិនឈិនត្រូវគេដឹងថាជាមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលស្និទ្ធនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនហើយដែលលោកហ៊ុនសែនទុកចិត្តខ្លាំងផងដែរលោកហ៊ុនរដ្ឋសម័យនីវីអេរាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅលោកឧបនាយករដ្ឋមន្ត្រីប៊ិនឈិនដែលត្រូវបានតែងតាំងជារដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីកំពុងរងចាំការយល់ព្រមពីរដ្ឋសភាជាតិ
ដើម្បីកាន់អំណាចជាផ្លូវការជំនួសលោកសុកអានដែលបានទទួលមរណភាពកាលពីសប្តាហ៍មុននេះបើតាមការបញ្ជាក់ពីក្រុមមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាលោកសុកអានដែលគេដឹងថាបានកាន់តួនាទីជាច្រើននៅក្នុងរដ្ឋាភិបាលលោកហ៊ុនសែនក្រៅតែពីមានមុខងារជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនោះបានទទួលមរណភាពកាលពីថ្ងៃពុធ នៅក្នុងមន្ទីរពេទ្យមួយនៅក្នុងក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនដោយរូបគៀបៀតក្នុងអាយុ61ឆ្នាំលោកប៊ុនឈិនដែលត្រូវគេដឹងផងដែរថាជាមនុស្សដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទុកចិត្តបំផុតនោះគឺត្រូវបានតែងតាំងជារដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីភ្លាមៗក្រោយពីមានការផ្សព្វផ្សាយលិខិតស្នើប្រាក់ចំនួន3000លានរៀលឬ7.35ម៉ឺនដុល្លារដែលចេញដោយរដ្ឋមន្ត្រីស្ដីទី
ជាប្រាក់ VOA កាលពីថ្ងៃច័ន្ទថាលោកប៊ុនឈិនកំពុងរងចាំការយល់ព្រមពីរដ្ឋសភាបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រេចតែងតាំងលោកជារដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីក៏ប៉ុន្តែវានៅមាននីតិវិធីជាមិនតែងតាំងជាស្ថាពរព្រមទេពីព្រោះនៅនីតិវិធីសុំការទុកចិត្តពីសភាអង្គតេមញ្ញត្តិបាន លោកប៊ុនឈិនជាសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជានិងជាប្រធានអាជ្ញាធរជាតិដ៏ស្រ័យវិវាទដីធ្លីលោកក៏ធ្លាប់ជាប្រធានក្រុមប្រឹក្សាធម្មនុញ្ញកម្ពុជានិងជាអ្នកមានបទពិសោធន៍ច្រើនក្នុងកិច្ចការនយោបាយផងដែរលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាលោកប៊ុនឈិនមានគុណសម្បត្តិគ្រប់គ្រាន់ដើម្បីកាន់ការងារជំនួសលោកសុកអានដោយយោងតាម
ប្រចាំការបានស្ទេថាឯកឧត្តមបញ្ជាទទួលបានការគ្រប់ចិត្តពីនាយករដ្ឋមន្ត្រីរដ្ឋាភិបាលសម្រាប់ជាមួយអភិបាលតែទទួលខុសត្រូវនឹងរដ្ឋតៃអាយុជនអានេះជាអីទិសដៅជាគោលការណ៍ឡងណាដូច្នេះខ្ញុំអត់មានមន្ទិលអីសង្ស័យថាឯកឧត្តមបញ្ជាទទួលបានការគ្រប់ចិត្តពីនាយករដ្ឋមន្ត្រីរដ្ឋាភិបាលសម្រាប់ជាមួយអភិបាលតែទទួលខុសត្រូវនឹងរដ្ឋតៃអាយុជនអានេះជាអីទិសដៅជាគោលការណ៍ឡងណាដូច្នេះខ្ញុំអត់មានមន្
ដែលត្រូវបានតែងតាំងជារដ្ឋាភិបាលអំពីការអាចចាញ់ក្នុងការបោះឆ្នោតដែលនឹងខិតជិតមកដល់ប្រសិនបើមន្ត្រីមកពីក្រសួងចំនួន3ដែលរួមមានក្រសួងបរិស្ថានក្រសួងកសិកម្មនិងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មិនសហការគ្នាធ្វើកិច្ចការឲ្យបានត្រឹមត្រូវក្នុងកិច្ចការការពារតំបន់អភិរក្ស នឹងការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទោះជាយ៉ាងណាក៏ដោយលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាជាតិមិនទាន់អាចបញ្ជាក់បានថាសភានឹងកោះប្រជុំបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដល់លោកប៊ុនឈិនបាននៅឡើយទេលោកថ្លែងបន្តថាលោកពុំមានសេចក្តីបញ្ជាក់អំពីអិសរាជជនណាមួយដែលនឹងជំនួសលោកសុកអានក្រៅតែពីលោកប៊ុនឈិននោះលោកសុកអានបានទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រី តាំងពីឆ្នាំ2004និងមានទូនាទីជាច្រើនទៀតក្នុងនោះមានការគ្រប់គ្រងអាជ្ញាធរព្រេងកាតជាតិជាគណៈកម្មាធិការនិងគណៈកម្មការផ្សេងៗរបស់រដ្ឋាភិបាលលោកមីនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមប្រាប់ VOA ថារដ្ឋាភិបាលត្រូវបន្តកំណែតម្រង់ដាក់មន្ត្រីវ័យក្មេងឲ្យកាន់ការងារជំនួសមន្ត្រីចាស់ចាស់ដើម្បីបង្កើនប្រសិទ្ធភាពការងាររដ្ឋដែលប្រទេសក្បែរខាងកំពុងធ្វើ នឹងមានល្បឿនលឿនជាងប្រទេសកម្ពុជាផងនោះអានេះគួរតែមានការកំណែតម្រង់ដែរដើម្បីទុកកន្លែងទុកនាទីនឹងឲ្យពិសេសក្មេងៗជំនាន់ក្រោយអ្នកដឹកនាំមន្ត្រីក្មេងៗជំនាន់ក្រោយនឹងអាចឡើងកាន់តំណែងខ្លះៗឲ្យជាវិធានការហើយកុំឲ្យចាញ់មាននឹងវាឃើញមានតែអ្នកដែលមានវ័យចំណាស់ចំណាស់នៅក្រៅខ្សែនឹងកន្លែងនេះជារបៀបមួយដែលយើងឃើញពីជាតិខាងកំពុងតែដើរទៅផ្លូវហ្នឹងអាចារ្យនេះជាចាប់បង្ហាញមកឲ្យមន្ត្រីវ័យក
Look one time, time on trade of Tapibal Cambodia, Gumian Tunity, Jet Let Mui, Chimuin and Cat, the Tool Cotrail, but Procot, Chichiang Car, Mean Tunity, Chiran Knong Pil, the Mui, Dialman Men, Chich and Brutal Awesome Brap, Preset the Pip Gang in Lai. No Srop Pil, Dialuk Bunchen, Compunctrium Lang Kang Gang, Gijam Nuluk Suk An, Pinch Map Knong Mutum Nine, Chir Rotman Tray, the Toolman Tuk Tis Akak and Rotman Tray Nu, Dom Nine Saint Tier of Bolus of An, Trake Dung Tat, No Tum Ne, No Light Pong Dai. Rika, Piritini from Pinkyum, Holrets May, VOA. Alunet, Compong Test Lab, VOA, Propop Pormin, not took at Mampon. Look Hong Vic 2,
ប្រធានក្រុមអ្នកវិភាគវ័យក្មេងកំពុងរៀបចំបោះពំផ្សាយសិភើថ្មីមួយស្ដីពីទស្សនៈសង្គមនិងនយោបាយរបស់លោកកឹមសុខអ្នកវិភាគសង្គមដែលកំពុងត្រូវបានឃុំខ្លួនក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋកម្មជាអាចនិងបរិហាកេជាសាធារណៈតាមពាក្យបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន កញ្ញាហ៊ីនសុជាតានៅ ហើយជាពូទៅកាន់ការផ្លាស់ប្ដូរមួយនោះជីវិតជាតិយើងនៅតែរស់ហើយប្រសិនបើបាត់បង់រូបខ្ញុំមែនវាគ្មានអ្វីគួរឲ្យសោកស្ដាយឡើយចា៎តើលោកវិទូអាចរៀបរាប់អំពីសភៅដែលមានចំណងជើងថាទស្សនៈសង្គមនិងនយោបាយរបស់លោកកឹមសុខថាតើសភៅនឹងមានជាមេត្តាមិនខ្លះតាមពិតសភៅនេះត្រូវបានរៀបរៀងឡើងហើយនឹងចងក្រងឡើងក្នុងលក្ខណៈយើងអាចនិយាយបានថាជាការបន្ទាន់មួយដោយសារតែកន្លងមកខ្ញុំមានគោលបំណងមួយថាបើសិនជាអ្នកណាក៏ដ
ួយដែលយើងគួរតែលើកតម្កើងគាត់ថាយើងនឹងមានការកត់ត្រាគាត់ទុកអញ្ចឹងចំណែកឯទស្សនៈរបស់លោកកំសុខក៏មិនខុសអំពីទស្សនៈលោកបណ្ឌិតកាមលីដែលយើងបានរៀបរៀងកន្លងមកដែរគឺទស្សនៈរបស់បណ្ឌិតកាមលីហ្នឹងភាគច្រើនគឺផ្អែកទៅលើការស្រាវជ្រាវដែលមានលក្ខណៈជាវិទ្យាសាស្ត្រតាក់ទងនឹងការស្រាវជ្រាវសង្គមច្រើនជាងតែបើចំពោះទស្សនៈរបស់លោកកំសុខវិញភាគច្រើនគឺផ្ដោតសំខាន់ទៅលើគំនិតទស្សនៈរបស់គាត់ហ្នឹងគឺជំរុញឲ្យប្រជាពលរដ្ឋហ្នឹងមានការស្រឡាញ់ជាតិមានការរួបរួមជាតិគិតអំពីជាតិសរុបមកគឺមានន័យថាទស្សនៈរបស់គាត់ផ្ដោតសំខាន់ទៅលើជាតិនិយមមានន័យថាយើងកើតមកជាកូនខ្មែរតែយើងគួរតែធ្វើយ៉ាងម៉េចខ្លះរួបរួមនេះយ៉ាងម៉េចខ្លះដើម្បីឲ្យជាតិយើងដើរគង់វង្សឲ្យមិនសាបសូន្យជាក់ស្ដែងនៅក្នុងសភៅហ្នឹងគឺយើងដាក់ចំណងជើងថាទស្សនៈនយោបាយនិងសង្គមរបស់លោកកំសុខមិនតែយើងដាក់សង្កត់ធ្ងន់នៅពីក្រោមថាគំនិតគិតជាតិ100ទស្សនៈមានន័យថា100ទស្សនៈហ្នឹងភាគច្រើនគឺផ្ដោតសំខាន់ទៅលើឲ្យយើងនឹងគិតពីរឿងជាតិនេះខ្ញុំបានដឹងថាកាលពីខែតុលាឆ្នាំ2016ក្រុមអ្នកវិភាគវ័យក្មេងរបស់លោកក៏បានបោះពុំសិភៅពីរក្បាលតាក់ទងទៅនឹងទស្សនៈនយោបាយហើយនិងប្រវត្តិរបស់លោកបណ្ឌិតកែមលីបន្ទាប់ពីគាត់ត្រូវបានគេបាញ់សម្លាប់ហើយនៅពេលនេះលោកវិទូក៏កំពុងតែរៀបចំបោះពុំសិភៅតាក់ទងនឹងទស្សនៈនយោបាយរបស់លោកកឹមសុខនាងខ្ញុំចង់ដឹងថាតើមូលហេតុអ្វីបានជាលោកសម្រេចចិត្តបោះពុំសិភៅនេះនៅពេលនេះខ្ញុំមានមូលហេតុចំនួន7មូលហេតុតែហ្មងដែលខ្ញុំចង់ជម្រាបជូនបងប្អូនទី1គឺដើម្បីកត់ត្រានៅរាល់គោលគំនិតរបស់អ្នកស្នេហាជាតិដែលគាត់ហ៊ាននិយាយរឿងពិតហើយដែលមិនសូវមានអ្នកណាហ៊ាននិយាយគេយកមកថ្លែងប្រាប់បងប្អូនប្រជាប្រដ្ឋនឹងកន្លងមកគឺយើងមានតែដូចឧទាហរណ៍តែអ្នកណាល្បីណាប៉ាកាយើងគ្រាន់តែសេះប្រវត្តិគាត់ឯងតែទួចប៉ុន្តែគំនិតទស្សនវិស័យរបស់គាត់តាក់ទងនឹងជាតិយ៉ាងម៉េចយ៉ាងម៉េចខ្លះហ្នឹងគឺយើងមិនទាន់មានអ្នកណាដែលគាត់សរសេរនិងកត់ត្រាទុកទេចំណុចទី2គឺដើម្បីជាការលើកតម្កើងអ្នកស្នេហាជាតិនិតភូមិរបស់យើងហ្នឹងមានន័យថាបើសិនជាអ្នកស្នេហាជាតិយើងមិនមានការលើកតម្កើងគាត់យើងគិតថានឹងធ្វើឲ្យអ្នកស្នេហាជាតិហ្នឹងគាត់គ្មានកម្លាំងចិត្តគ្មានទឹកចិត្តក្នុងការលះបង់ដើម្បីជាតិទេដោយសារខ្ញុំធ្លាប់ទៅរៀននៅសុខគេអញ្ចឹងដូចនៅប្រទេសថៃឬក៏ប្រទេសមួយចំនួនដែលខ្ញុំទៅដល់ហ្នឹងគឺអ្នកស្នេហាជាតិហ្នឹងគឺថាគេគោរពបូ
ជាជាងអាទិទេពទៅទៀតមានន័យថាបើយើងប្រៀបធៀបរូបពុទ្ធនិងរូបអ្នកស្នេហាជាតិគឺគេថាមានអ្នកទៅដុតធូបដុតទៀនគោរពបូជាអ្នកស្នេហាជាតិគេហ្នឹងវិរៈប្រោះគេហ្នឹងខ្លាំងជាងអាទិទេពខ្លាំងជាងព្រះទៅទៀតតែចំណែកក្នុងប្រទេសកម្ពុជាយើងហ្នឹងមិនសូវជាមានការលើកតម្កើងប៉ុន្មានទេដូចឧទាហរណ៍រូបសម្ដេចជួនណាតរូបអ្នកតាឃ្លាំងមឿងរូបកាឡាហោមគង់អីផ្សេងផ្សេងជាដើមមិនត្រូវបានគេលើកតម្កើងមិនត្រឹមតែមិនលើកតម្កើងឲ្យមិនខ្ជិលនឹងរំលឹកទៅទៀតចំណុចទាំងនេះមួយឲ្យបានជាខ្ញុំចង់និពន្ធសភៅហ្នឹងមកនិយាយរឿងផងហ្នឹងមកដើម្បីបញ្ញាក់ថាយើងត្រូវតែលើកតម្កើងពួកគាត់ចំណុចទី3យើងត្រូវលើកទឹកចិត្តឧទាហរណ៍ថាគាត់ហ៊ានដើរចូលពន្ធនាគារណាលោកដឹកកម្លាំងហ៊ានដល់ថ្នាក់ស្លាប់អ្នកខ្លះហ៊ានរហូតដល់ទៅអត់ថានៅស្រុកអត់កើតប៉ុន្តែគាត់នៅតែមិនលះបង់ចំណុចទី4ដែលជាចំណុចសំខាន់ដែរគឺដើម្បីផ្សព្វផ្សាយនៅវិរិយភាពរបស់គាត់ហ្នឹងឲ្យមនុស្សជំនាន់ក្រោយបានដឹងហើយយកគំរូតាមអញ្ចឹងដើម្បីឲ្យមានការគ្រប់គ្រងគឺយើងត្រូវឲ្យមានការផ្សព្វផ្សាយរបស់គាត់ហ្នឹងដូចឧទាហរណ៍ទៅផៅលោកនៅកម្ពុជាអញ្ចឹងយើងមានបកប្រែជាភាសាអង់គ្លេសទៀតដើម្បីអីដើម្បីផ្សព្វផ្សាយគោលដៅរបស់យើងមិនមែនផ្សព្វផ្សាយត្រឹមតែប្រជាពលរដ្ឋក្នុងប្រទេសកម្ពុជាទេយើងនឹងផ្សព្វផ្សាយរហូតដល់ទៅពិភពលោកទៀតចំណុចទី5គឺដើម្បីឲ្យគាត់ហ្នឹងអស់ចិត្តគាត់ធ្វើកិច្ចការងារហ្នឹងទោះបីជាប់គុកជាវាក៏ដោយទោះបីស្លាប់ក៏ដោយក៏វាអស់ចិត្តដែរព្រោះមានគេគ្រប់គ្រងមានគេសុផតគាត់ហើយចំណុចទី6គឺដើម្បីរំលឹកពីវីរភាពកូនខ្មែរហ្នឹងកុំឲ្យភ្លេចគាត់កុំឲ្យចាំភ្លេចគាត់ក្នុងនាមលោកវិទូជាអ្នករៀបរៀងផ្ទាល់តើលោករំពឹងថាអ្នកអានហ្នឹងបន្ទាប់ពីអានសៀវភៅហ្នឹងហើយតើគាត់នឹងអាចទទួលបានអីពីការអានរបស់គាត់អ្វីដែលសំខាន់បំផុតគឺលោកកំសុកហ្នឹងគាត់អំពាវនាវឲ្យមានការរួបរមអ្នកប្រជាធិបតេយ្យក៏ឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងគឺកុំចាញ់បោកអ្នកនយោបាយដែលគេបោកប្រាស់យើងដែលគេគ្រាន់តែធ្វើនយោបាយដើម្បីសន្លឹកឆ្នោតដើម្បីតំណាញហើយឲ្យកូនខ្មែរហ្នឹងចេះសាមគ្គីគ្នាឡើងដើម្បីឲ្យជាតិហ្នឹងមិនត្រូវបានឈ្លានពានរបស់ប្រទេសជាដើមឡើងឡាសរុបមកខ្លីគឺនៅក្នុងអត្តន័យនៃសភៅហ្នឹងគឺបណ្ដោះឲ្យកូនខ្មែរហ្នឹងគាត់ចេះស្រឡាញ់ជាតិនិយាយដើម្បីលើកទឹកចិត្តឲ្យបងប្អូនជាប្រជាពលរដ្ឋហ្នឹងគាត់មានការយល់ដឹងហើយគាត់បែរមកចាប់អារម្មណ៍រឿងនយោបាយរឿងសង្គមជាតិរឿងសកលទេសហ្នឹងវិញជាសំណួរចុងក្រោយនាងខ្ញុំចង់ដឹងថាតើលោកវិទូអាចជួយរៀបរាប់ត្រុសត្រួសអំពីដំណើរការនៃការបោះពុម្ពសភៅនេះរៀបរៀងសភៅនេះឡើងក្នុងគោលបំណងដើម្បីឲ្យអ្វីៗដែលវាមានស្រាប់ហ្នឹងបានទៅដល់ដៃបានទៅដល់ទេជាឬមួយក៏បានទៅដល់ភ្នែកអ្នកអានដែលគាត់ចង់អានចង់លឺចង់ស្ដាប់ហ្នឹងអញ្ចឹងគឺអ្វីដែលសំខាន់សភៅរបស់យើងយើងបានរៀបរៀងមកក៏យូរហើយប៉ុន្តែគាត់ថាយើងមិនទាន់មានការបោះពុម្ពវាមិនទាន់សមនឹងគណៈរដ្ឋសាអីចឹងណាហើយការដែលយើងទទួលបានសិទ្ធទទួលបានអីហ្នឹងគឺយើងបានទទួលបាននៅសិទ្ធពីខាងបណ្ដាឡាយជាតិមកគេក៏បានឲ្យ ISUN របស់យើងឲ្យលេខកូដបាកូដឲ្យមកអស់ហើយហើយទី2គឺយើងបានទទួលសិទ្ធពីលោកកំសុកមកហើយដែលគាត់សញ្ញេគាត់ផ្ដិតមិនដែរហ្នឹងផ្ដិតក្នុងពន្ធនាគារហ្នឹងឲ្យទៀតអញ្ចឹងទៅគឺជារឿងមួយដែលយើងសងសងោចមានន័យថាសងសងោចដែរដែលសិភៅនេះគឺយើងសរសេរឡើងដោយម្ចាស់ខ្លួនគាត់នឹងនៅក្នុងពន្ធនាគារប៉ុន្តែអ្វីដែលជាឧបសគ្គរបស់យើងគឺទស្សនៈរបស់គាត់នឹងនៅរីបាយគ្មានជាលក្ខណៈលំដាប់ដោយតកតងនឹងអក្សរាវិរុទ្ធតកតងស្អីចឹងទៅគឺយើងត្រូវរបៀបយើងត្រូវបង្កើតកំណត់ប្រព័ន្ធកំណត់ថ្មីមួយដើម្បីយកអារបស់ដែលវាអត់មានរូបរាងប្រកបនឹងយកមកផ្គុំធ្វើជារូបរាងដើម្បីឲ្យមើលទៅមានលក្ខណៈងាយស្រួលយល់ចា៎នាងខ្ញុំសូមអរគុណលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងដែលបានផ្ដល់បទសម្ភាសន៍ជាមួយ VOA នៅក្នុង Studio VOA ក្នុងរាជធានីភ្នំពេញសូមអរគុណបាទអរគុណអស់លោកអ្នកទើបតែបានស្ដាប់បទសម្ភាសន៍របស់ VOA ជាមួយលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងអំពីការរៀបចំបោះពុម្ពសៀវភៅថ្មីមួយស្ដីពីទស្សនៈសង្គមនិងនយោបាយរបស់លោកកឹមសុខអស់លោកអ្នកអាចស្ដាប់បទសម្ភាសន៍នេះឡើងវិញតាមគេហទំព័ររបស់ VOAគឺ khmer.voanews.com តុលាការសហរដ្ឋអាមេរិកបានទុកពេលវេលាឲ្យមេធាវីលោកសំរងស៊ីនិងមេធាវីក្រុមហ៊ុន Chevron ចរចាគ្នាលើការស្នើសុំវីដេអូដែលថតបានពីកាមេរ៉ាសុវត្ថិភាពពាក់ព័ន្ធនឹងការធ្វើឃាតលោកបណ្ឌិតកែមលីនៅហាងសាំងកាល់តិចដើម្បីយកទៅប្រើការពារក្តីទល់នឹងបណ្ដឹងរបស់លោកហ៊ុនសែនដែលបានប្តឹងលោកសំរងស៊ីពីបទបរិហាគេហើយកំណត់ថាក្រុមហ៊ុនមានពេលត្រឹមថ្ងៃទី31ខែមីនាដើម្បីឆ្លើយតបជាផ្លូវការលោកម៉ែនកំសែងនៃ VOA សូមជួនសេចក្តីរាយការណ៍ពីរដ្ឋធានី Washington ដូចតទៅតុលាការសហរដ្ឋអាមេរិកបានពន្យាពេលឲ្យក្រុមហ៊ុនប្រេង Chevron ដល់ថ្ងៃទី31ខែមីនាដើម្បីប្តឹងជំទាស់នឹងដីកាបង្កប់បញ្ជាឲ្យក្រុមហ៊ុនប្រេងដាធំរបស់ American មួយនេះផ្ដល់ឯកសារនិងវីដេអូពាក់ព័ន្ធនឹងការបាញ់សម្លាប់លោកបណ្ឌិតកែមលីនេះបើតាមឯកសារដែលបានផ្សាយតាមគេហទំព័ររបស់តុលាការនៅក្នុងដីកាសម្រេចថ្មីកាលពីសប្តាហ៍មុនលោកស្រីចៅក្រមដូណារីយ៉ូនៃតុលាការដំបូងប្រចាំតំបន់ភាគខាងជើងនៃរដ្ឋកាលីហ្វ័រញ៉ាបានបញ្ជាក់បន្ថែមថាការសម្រេចនេះដោយសំអាងលើហេតុផលថាភាគីដែលមិនដឹងនឹងចង់ចម្លើយកំពុងពិភាក្សាគ្នាបន្ថែមនិងចរចាស្វែងរកដំណោះស្រាយរួម
ោកស្រីបានបន្ថែមថាភាគីទាំងពីរជឿថាការពិភាក្សានិងការចរចាបន្ថែមអាចនឹងទទួលបានជោគជ័យក្នុងការដោះស្រាយបញ្ហាហើយប្រហែលជាមិនចាំបាច់ត្រូវការអន្តរាគមន៍ពីតុលាការទេនៅពេលដែលញត្តិជំទាស់ត្រូវបានដាក់ជូនហើយគឺភាគីនានាមានពេលចំនួន14ថ្ងៃបន្ថែមទៀតដើម្បីឆ្លើយតបកាលបរិច្ឆេទដំបូងដែលក្រុមហ៊ុន Chevron ត្រូវឆ្លើយតបគឺកំណត់ត្រឹមថ្ងៃទី13ខែមីនាបន្ទាប់ពីលោកសីចក្រមបានសម្រេចកាលពីថ្ងៃទី9ខែកុម្ភៈឲ្យក្រុមហ៊ុនប្រេងនេះប្រគល់ឯកសារនិងវីដេអូសន្តិសុខដែលថតនៅហាងសាងកាល់តិចក្នុងរដ្ឋធានីភ្នំពេញប្រទេសកម្ពុជាតាមការស្នើសុំរបស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិក្រុមហ៊ុនកាល់តិចនៅកម្ពុជាគឺជាសាខាមួយរបស់ក្រុមហ៊ុនប្រេង Chevron ឯកសារភស្តុតាងដែលស្នើសុំមានចំនួន6ប្រភេទក្នុងនោះរួមមានដូចជាវីដេអូតាំងពីថ្ងៃទី1ខែកក្កដាដល់ថ្ងៃទី14ខែកក្កដាឯកសារដែលបង្ហាញពីអត្តសញ្ញាណអ្នកគ្រប់គ្រងឬបុគ្គលិកស្ថានីយ៍ប្រេងសាំងកាល់តិចចន្លោះពីថ្ងៃទី1ដល់14ខែកក្កដាឯកសារបញ្ជាក់អត្តសញ្ញាណអ្នកគ្រប់គ្រងឬបុគ្គលិកស្ថានីយ៍ប្រេងសាំងកាល់តិចដែលត្រូវគេបញ្ឈប់ឬលាលែងចន្លោះពីថ្ងៃដែលលោកកែមលីត្រូវបានគេធ្វើឃាតនៅថ្ងៃទី10ខែកក្កដាដល់31ខែកក្កដាឯកសារទាំងនេះនឹងត្រូវយកទៅប្រើការពារក្តីទល់នឹងបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្តឹងលោកសំរងស៊ីពីបទបរិហាគេដោយសារតែអត្ថាធិប្បាយដែលលោកបានផ្សាយតាមបណ្ដាញសង្គមពីការជាប់ពាក់ព័ន្ធរបស់រដ្ឋាភិបាលក្នុងឃាតកម្មលោកបណ្ឌិតកែមលីដែលជាអ្នកវិភាគសង្គមដ៏ល្បីល្បាញរដ្ឋាភិបាលបានប្រកាសម្ដងហើយម្ដងទៀតថាខ្លួនមិនមានជាប់ពាក់ព័ន្ធអ្វីទេនៅប្រទេសកម្ពុជាឯនោះវិញតុលាការក្រុងភ្នំពេញបានបើកសវនកម្មកាលពីថ្ងៃសុក្រសប្ដាហ៍មុនដោយមិនមានវត្តមានរបស់លោកសំរងស៊ីនិងបងអែបងអងទេបាទទោះបីជាមេធាវីរបស់លោកសំរងស៊ីបានសុំឲ្យពន្យាពេលដើម្បីស្វែងរកឯកសារបន្ថែមក៏ដោយលោកសំសុគង្គមេធាវីការពារក្តីឲ្យលោកសំរងស៊ីបានលើកឡើងថាការដែលតុលាការមិនអនុញ្ញាតពន្យាពេលសវនកម្មតាមការស្នើសុំរបស់មេធាវីគឺជាការរំលោភសិទ្ធិជនជាប់ចោតនិងមិនអាចផ្ដល់យុត្តិធម៌ដល់កូនក្តីរបស់លោកទេតុលាការក្រុងភ្នំពេញនឹងប្រកាសសាលក្រមនៅថ្ងៃទី30ខែមីនាខាងមុខនេះលោកបណ្ឌិតកែមលីជាអ្នកវិភាគសង្គមទទួលបានការគោរពស្រឡាញ់ពីពលរដ្ឋខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសដោយសារតែលោកហ៊ាននិយាយរិះគន់ពីបញ្ហាអសកម្មនានាក្នុងសង្គមលោកបានរិះគន់បញ្ហាជាច្រើនក្នុងនោះមានការកាប់ព្រៃឈើដោយខុសច្បាប់អំពើពុករលួយបរណភាពទឹកដីនិងព្រំដែនរវាងកម្ពុជានិងវៀតណាមជាដើមនៅពេលចុងក្រោយមុននឹងត្រូវបានសម្លាប់គឺលោកបានបកស្រាយរបាយការណ៍របស់អង្គការ Global Witness ដែលរកឃើញពីទ្រព្យធនដ៏ច្រើនរបស់ក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកកែមលីត្រូវឃាតករបាញ់សម្លាប់ក្នុងហាងកាហ្វេ Star Mart ក្នុងស្ថានីយ៍ចាក់ប្រេងកាល់តិចក្នុងពេលដែលលោកកំពុងអង្គុយផឹកកាហ្វេនៅទីនោះអញ្ញាធរបានចាប់ជនសង្ស័យម្នាក់ឈ្មោះអឿតអាងហៅជួបសម្លាប់ហើយជននេះអះអាងថាការសម្លាប់នោះគឺដោយសារតែលោកកែមលីជំពាក់លុយខ្លួនចំនួន3000ដុល្លារហើយមិនព្រមសងសវនកម្មលើជនជាប់ចោតឈ្មោះអឿតអាងហើយជួបសម្លាប់បានធ្វើឡើងកាលពីថ្ងៃទី1ខែមីនាហើយក្រុងនឹងប្រកាសសាលក្រមនៅថ្ងៃទី23ខែមីនានេះក្នុងពេលសវនកម្មគេបានបញ្ចាំងវីដេអូពីសកម្មភាពសម្លាប់នោះជាលើកដំបូងប៉ុន្តែមិនបានធ្វើឲ្យពលរដ្ឋនិងអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនអ្នកជឿជាក់នោះទេបើទោះបីជាបុរសឈ្មោះអឿតអាងទទួលសារភាពក៏ដោយអ្នកខ្លះដាក់ការសង្ស័យលើរូបភាពវីដេអូដែលមានភាពតក់តក់ថាមានការកាត់ចេញនៅផ្នែកខ្លះហើយរូបជនដៃដល់ទៀតសោតគឺមានពាក់ស្បែកជើងប៉ាតាបាតពណ៌សក្នុងពេលធ្វើសកម្មភាពប៉ុន្តែនៅពេលប៉ូលីសបង្ហាញជននេះដល់តុលាការនៅពេលក្រោយមកគឺជននេះមានពាក់ស្បែកជើងឃ្វាយ៉ាងស្អាតបើទោះបីជាខោនិងអាវមាននៅដិតដាមឈាមដែលពលរដ្ឋវាយតប់លើជននេះពេលចាប់បានដំបងក៏ដោយក្តីសង្ឃឹមចុងក្រោយគឺស្ថិតលើរូបភាពវីដេអូដែលក្រុមហ៊ុនកាល់តិចបានថតប៉ុន្តែក្នុងពេលកន្លងមកអ្នកនាំពាក្យក្រុមហ៊ុន Chevron បានបញ្ជាក់ប្រាប់ VOA ថាខ្លួនមិនមានវីដេអូអ្វីទៀតទេដោយសារប៉ូលីសខ្មែរបានដកយកអង្គចងចាំរបស់កាមេរ៉ាអស់ទៅហើយរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA
នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល 30 នាទីចុងក្រោយនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីព្រះមហាក្សត្រខ្មែរអំពីនីលឲ្យប្រជារាស្ត្រទៅបោះឆ្នោតដោយគ្មានការភ័យខ្លាចហើយនិងសេចក្តីរាយការណ៍ពីការបញ្ឈប់សកម្មភាពនេសាទមួយរយៈរបស់ចិនទំនងជាធ្វើឲ្យប្រទេសជិតខាងរបស់ខ្លួនខឹងសម្បា តទៅនេះលោកឈឹមសមេតនិងលោកភីសភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2លោកប្រធានាធិបតីចិនស៊ីជីនពីងមានអំណាចច្រើនជាងមុនហើយលោកអាចនឹងកាន់តំណែងកំពូលតទៅទៀតអតីតមន្ត្រីការទូតជាន់ខ្ពស់កូរ៉េខាងជើងដែលគេខ្លួនចូលប្រទេសកូរ៉េខាងត្បូងបញ្ជាក់ថាដើម្បីរារាំងមហិច្ឆតានុយក្លេអ៊ែររបស់កូរ៉េខាងជើងគឺត្រូវលុបបំបាត់របបដឹកនាំរបស់លោកគីមចុងអ៊ុន លោកដេវីតរ៉ុកហ្វេលឺមហាសេដ្ឋីមានចិត្តសប្បុរសធម៌អាមេរិកាំងមានប្រាក់វ៉លប៉ុនលានដុល្លារទទួលមរណភាពក្នុងជនមាយុ101ឆ្នាំរដ្ឋមន្ត្រីការបរទេសប្រទេសម៉ុងតេណេក្រូថាសហរដ្ឋអាមេរិកគាំទ្រការស៊ើបអង្កេតលើគម្រោងសម្ងាត់ផ្ដួលរំលំរដ្ឋាភិបាលម៉ុងតេណេក្រូ តទៅនេះលោកឈឹមសមេតនិងលោកភីសភាដាសូមជូនព័ត៌មានពុស្ដារលើកទី2សូមជើញបាទអរគុណអ្វីមួយដែលច្បាស់លាស់នៅក្នុងការប្រជុំខាងនយោបាយកម្រិតខ្ពស់ដែលទើបចាប់ការពីពេលថ្មីៗនេះនៅក្នុងទីក្រុងប៉េកាំងគឺថាលោកស៊ីជីនពីងជាមេដឹកនាំគ្មានអ្នកឯកទេសប្រចាំបាននិងជាមេដឹកនាំមានអំណាចខ្លាំងបំផុតក្នុងប្រទេសជាតិនេះដែលមានប្រជារាស្ត្រច្រើនបំផុតក្នុងពិភពលោកក្នុងរយៈពេលច្រើនទសវត្សរ៍កន្លងទៅនេះ អ្វីដែលមិនសូវប្រកបពជាគឺអ្វីដែលលោកស្វាស្វែងធ្វើជាមួយអំណាចនោះនឹងថាតើការនេះមាននៃថាលោកអាចស្វាស្វែងឲ្យបានកាន់អំណាចក្នុងអាណត្តិទី3ឬបែបណាក្នុងការប្រជុំការពិភាក្សាថ្មីៗនេះនៃសមាជិករបស់ប្រជារាស្ត្រហៅកាត់ថា NPC ដែលជាសភាប្រថាប់ត្រារបស់ប្រតិជននិងសន្និសិទរបស់ខាងយោបាយរបស់ប្រជារាស្ត្រហៅកាត់ថា CPPCC ឃ្លាថា លោកស៊ីជាមេដឹកនាំស្នូលរបស់គណៈបកបានត្រូវប្រើប្រាស់ច្រើនដងនៅមុនពេលពួកមន្ត្រីពិភាក្សាគ្នាអំពីបញ្ហាមួយចំនួនធំចាប់តាំងពីបញ្ហាសេដ្ឋកិច្ចរហូតដល់បញ្ហាបរិស្ថាននេះមិនបានត្រូវប្រគល់ឲ្យលោកហ៊ូឈិនតៅដែលកាន់អំណាចមុនលោកទេក៏ប៉ុន្តែលោកជាងស៊ីមិនមានងារនេះហើយងារនេះបានធ្វើឲ្យលោកស៊ីជីនពីងមានឋានៈប្រហែលនឹងអតីតមេដឹកនាំចិន ដូចជាលោកម៉ៅសេតុងនិងលោកទាំងសាភីងជាដើមលោកវីលីឡាំអ្នកវិភាគខាងបញ្ហាពួកមេដឹកនាំចិនបាននិយាយថានេះជាសញ្ញាមួយថាដោយមិនគិតពីរយៈពេលនៃអាណត្តិឬអាយុត្រូវចូលនិវត្តន៍លោកស៊ីជីនពីងនឹងនៅតែកាន់អំណាចមួយរយៈពេលតទៅទៀត វិធីតែមួយគត់ដែលអាចរារាំងមហិច្ឆតាអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងបានគឺត្រូវលុបបំបាត់របបដឹកនាំរបស់លោកគីមចុងអ៊ុននេះបើតាមការបញ្ជាក់របស់ សំតោះនេះបើតាមការបញ្ជាក់ប្រាប់ VOA របស់លោកថេយងហូអតីតអគ្គរដ្ឋទូតរងរបស់កូរ៉េខាងជើងប្រចាំនៅក្នុងទីក្រុងឡុងចក្រភពអង់គ្លេសដែលបានកិច្ចខ្លួនទៅកាន់ប្រទេសកូរ៉េខាងត្បូងកាលពីឆ្នាំមុនមន្ត្រីការទូតរូបនោះបានស្នើថាសហរដ្ឋអាមេរិកគួរតែបន្តដាក់សម្ពាធប្រឆាំងនឹងរដ្ឋាភិបាលក្រុងភ្នំយ៉ាងលោកថេយងហូបានប្រាប់ VOA ថាលោកគីមចុងអ៊ុនកំពុងជំរុញឲ្យសត្រូវរបស់កូរ៉េខាងជើងបញ្ឈប់ការធ្វើសមយុទ្ធយោធាប្រចាំឆ្នាំរួមគ្នារបស់ពួកគេ នឹងដកចេញនៅទណ្ឌកម្មប្រឆាំងនឹងកូរ៉េខាងជើងដើម្បីឲ្យកូរ៉េខាងជើងអាចផ្អាកកម្មវិធីអាវុធនុយក្លេអ៊ែរនិងមីស៊ីលរបស់ខ្លួនបានលោកថេយងហូបានបន្ថែមថាការព្រមព្រៀងបែបនេះនឹងគ្រាន់តែធ្វើឲ្យកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងមានភាពស្របច្បាប់តែប៉ុណ្ណោះកូរ៉េខាងជើងបានធ្វើការសាកល្បងអាវុធនុយក្លេអ៊ែរនិងមីស៊ីលរបស់ខ្លួនជាច្រើនលើកច្រើនសារចាប់តាំងពីលោកគីមចុងអ៊ុនឡើងកាន់តំណែងប
ំពុងពិនិត្យមើលវិធីគ្រប់បែបយ៉ាងដែលក្នុងនោះមានទាំងការធ្វើអន្តរាគមន៍ផ្នែកយោធាផងដែរដើម្បីប្រឆាំងនឹងកូរ៉េខាងជើងលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បាននិយាយនៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃសុក្រសប្តាហ៍មុនថាកូរ៉េខាងជើងត្រូវតែយល់ថាវិធីតែមួយគត់ដែលអាចធ្វើឲ្យខ្លួនចម្រុងចម្រើនផ្នែកសេដ្ឋកិច្ចបាននៅថ្ងៃអនាគតគឺត្រូវលះបង់នូវការផលិតអាវុធនុយក្លេអ៊ែរគ្រាប់ផ្លុងមីស៊ីលនិងអាវុធប្រឡាយលោកដទៃទៀតរបស់ខ្លួនលោក David Rockefeller មហាសេដ្ឋីមានប្រាក់រាប់ពាន់លានដុល្លារមានចិត្តសប្បុរស
ដែលឈ្មោះគ្រូសាលោកជានិយមនៃច្បាស់លាស់នៃមូលនិធិនៃមូលធននិយមអាមេរិកាំងបានទទួលអនិច្ចកម្មការពីថ្ងៃច័ន្ទក្នុងជំនាញមួយ 101 ឆ្នាំ អតីតប្រធានរូបនេះនៃធនាគារឆេសម៉ាណាតាន់ជាចៅប្រុសចុងក្រោយបង្អស់របស់លោកជនឌីរ៉ុកហ្វេលឡឺដែលជាអ្នកស្ថាបនាចក្រភពប្រេងស្តាន់ដាតអូលកាលពីសតវត្សទី19ក្នុងមួយជីវិតរបស់លោកលោកដេវីតរ៉ុកហ្វេលឡឺបានរក្សាឈ្មោះគ្រួសារលោកដោយការគ្រប់គ្រងយ៉ាងខ្លាំងរបស់លោកដល់មូលធននិយមសកលមានមូលដ្ឋានក្នុងប្រទេសអាមេរិកក៏ប៉ុន្តែបានធ្វើឲ្យប្រកបប្រជា ថាគ្មាននរណាម្នាក់ត្រូវបន្សល់ទុកឲ្យនៅពីក្រោយគេទេលោកដេវីតរ៉ុកហ្វេលឺធ្លាប់មានប្រសាសន៍ថាលទ្ធិមូលនិធិនិយមអាមេរិកបានន้อมឲ្យមានអត្ថប្រយោជន៍ច្រើនជាងមុនដល់មនុស្សច្រើនជាងមុនជាងប្រព័ន្ធឯកទៀតឯកទៀតក្នុងផ្នែកណាមួយក្នុងពិភពលោកក្នុងពេលណាមួយក្នុងប្រវត្តិសាស្ត្របញ្ហាគឺថាត្រូវធ្វើឲ្យប្រព័ន្ធនេះមានដំណើរការប្រកបដោយប្រសិទ្ធភាពនិងដោយសុចរិតតាមដែលអាចធ្វើបាន លោកបានរិះគន់ពួកមហាសេដ្ឋីមានប្រាក់វល់ពាន់លានដុល្លារដូចលោកដែលបានសោះស្វែងរកវិធីកិច្ចមិនបង់ពន្ធដារឲ្យបានត្រឹមត្រូវលោកដេវីតរ៉ុកហ្វេលឺក៏បានធ្វើឲ្យប្រកាសពាណិជ្ជដែរថាធនធានរបស់គ្រួសារលោកត្រូវប្រើប្រាស់ក្នុងគោលបំណងសប្បុរសធម៌ដោយមានរំចូលការផ្តល់ប្រាក់កាសដល់បុព្វហេតុខាងសិល្បៈនិងខាងបរិស្ថាន ក្នុងឋានៈលោកជាប្រធានធនាគារឆេសម៉ាណហាតិនបាញ់លោករ៉ុកហ្វេលឺបានបើកការិយាល័យទីមួយរបស់ធនាគារអាមេរិកមួយនៅក្នុងទីក្រុងមូស្គូនិងនៅក្នុងប្រទេសចិនកុម្មុយនីស្តរដ្ឋមន្ត្រីការបរទេសប្រទេសម៉ុងតេនីក្រូលោកស៊ឺជីនដាម៉ាណូវិកកាលពីថ្ងៃច័ន្ទម្សិលមិញបាននិយាយថាសម្ព័ន្ធមិត្តអង្គការអូតង់ដែលដឹកនាំដោយសហរដ្ឋអាមេរិកបានគាំទ្រការស៊ើបអង្កេតមួយដែលពាក់ព័ន្ធនឹងអ្វីដែលរដ្ឋអាជ្ញាប្
ដែលមានទំនោរទៅរកបច្ចឹមប្រទេសក្នុងគោលបំណងដើម្បីរៀបរៀងរដ្ឋាភិបាលម៉ុងទេនីក្រូមិនឲ្យចូលរួមជាមួយនឹងសម្ព័ន្ធមិត្តយោធាអឺរ៉ុប លោក ដាម៉ានូវិច បានប្រាប់ VOA ភាសាសៀបថាសហរដ្ឋអាមេរិកជាប្រទេសមួយក្នុងចំណោមប្រទេសផ្សេងៗទៀតដែលជួយប្រទេសម៉ុងទេនីក្រូខ្លាំងក្លាបំផុតទាំងការគាំទ្រក៏ដូចជាការផ្តល់ព័ត៌មាននានា លោកដាម៉ានូវិចបានធ្វើឡើងជាន់នឹងថ្ងៃដែលសមាជិកសភាអាមេរិកបានបើកសវនាការមួយអំពីការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំមុនមន្ត្រីរដ្ឋាភិបាលប្រចាំប្រទេសមួយចំនួនក៏បាននិយាយផងដែរថាពួកគេមានការសង្ស័យអំពីការជាប់ពាក់ព័ន្ធរបស់រុស្ស៊ីនៅក្នុងការប៉ុនប៉ងធ្វើរដ្ឋប្រហារការពីខែតុលាឆ្នាំមុនរដ្ឋាភិបាលរុស្ស៊ីបានបដិសេធជាបន្តបន្ទាប់
ជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតមកដល់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានចេញព្រះរាជលិខិតមួយច្បាប់ដោយអំពាវនាវឲ្យប្រជារាស្ត្រដែលបានចុះឈ្មោះបោះឆ្នោតទៅបោះឆ្នោតទាំងអស់គ្នាដោយគំបារម្ភពីការគំរាមកំហែងណាមួយកញ្ញាកាន់វិជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខដោយមិនត្រូវបារម្ភពីការគាបសង្កត់ឬគំរាមកំហែងពីជនណាម្នាក់ឬបកណាមួយនោះឡើយតាំងពីថ្ងៃទី3ខែមីនារហូតមកដល់ពេលនេះព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនិងព្រះវររាជមាតាកំពុងគង់នៅទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនដើម្បីពិនិត្យប្រេកសុខភាពទោះជាយ៉ាងណាប្រជាសាស្ត្រដែលឡាយព្រះហស្ថលេខាដោយព្រះមហាក្សត្រតាំងពីថ្ងៃទី20ខែកុម្ភៈដែលធ្វើនៅព្រះបរមរាជវាំងត្រូវបានគេបង្ហោះឡើងវិញលើគេហទំព័ររបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោចូលបោះនៅថ្ងៃច័ន្ទនេះនៅក្នុងប្រជាសាស្ត្រនោះទ្រង់មានព្រះបន្ទូលថាការបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017គឺជាការបោះឆ្នោតជាទូទៅដោយសម្ងាត់តាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកព្រះអង្គមានព្រះបន្ទូលថាប្រជាពលរដ្ឋមិនត្រូវមានការព្រួយបារម្ភពីការគាបសង្កត់ការគំរាមកំហែងឬសម្លុតពីជនណាម្នាក់ឬគណៈបកណាមួយឲ្យសោះព្រះអង្គមានបន្ទូលបន្ថែមក្នុងបរិយាសាលិខិតដោយសម្រង់នៃដើមថាខ្ញុំសូមបងប្អូនកូនក្មួយមេត្តាប្រើសិទ្ធិសេរីភាពរបស់ខ្លួនបោះឆ្នោតទៅតាមសតិសម្បញ្ញៈរបស់ខ្លួនម្នាក់ៗដែលមានទំនុកចិត្តទៅលើបេក្ខជនណាម្នាក់គណៈបកនយោបាយណាមួយ
VOA មិនអាចតកតងសុំការអធិប្បាយពីលោកអ៊ុំដារាវុធអ្នកនាំពាក្យព្រះបរមរាជវាំងបានទេនៅល្ងាចថ្ងៃច័ន្ទនេះលោកហងប្រធានអ្នកនាំពាក្យកោជបប្រាប់ VOA ថាជារៀងរាល់មុនពេលបោះឆ្នោតព្រះមហាក្សត្រតែងតែចេញព្រះរាជសារដើម្បីលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតដើម្បីពង្រឹងជោគវាសនារបស់ពួកគេតាមរយៈសញ្ញាឆ្នោត ដោយសារប្រទេសកម្ពុជាជាប្រជាជាតិអញ្ចឹងសង្គមកម្ពុជាពិតជាត្រូវការភាពកក់ក្តៅពីព្រះមហាក្សត្រអញ្ចឹងព្រះសុជាតិរបស់ព្រះមហាក្សត្រគឺជាសម្ងន់មួយនៃការអំពាវនាវជាសម្ងន់មួយនៃតំណាងឲ្យភាពស្អាតស្អំនិងត្រឹមត្រូវចំពោះទៅរកការដែលប្រជាពលរដ្ឋត្រូវតែត្រៀមខ្លួនទៅបោះឆ្នោតលោកមាសនេះអ្នកវិភាគពីការអភិវឌ្ឍសង្គមលើកឡើងថាការចេញប្រជាសាររបស់ព្រះមហាក្សត្រនឹងធ្វើឲ្យប្រជាពលរដ្ឋមានភាពកក់
ើទោះបីជាព្រះអង្គមិនសូវជាមានការចេញនៅសារអីជាសំខាន់ខាងពីមុនទៅប៉ុន្តែនៅពេលនេះគឺមានសារៈសំខាន់ដោយសារតែថ្ងៃបោះឆ្នោតក៏កាន់តែជិតចូលមកដល់ហើយហើយភាពតាមព្រឹងនៅក្នុងជំនាញនយោបាយខ្មែរហ្នឹងក៏ចេះតែមានរឿងខ្លះឡើងហើយចឹងអ្វីដែលជាសេចក្តីខ្លាំងការពេញសាយរបស់ព្រះមហាក្សត្រវាជារឿងមួយដែលត្រឹមត្រូវហើយចំពេលដែលពលរដ្ឋត្រូវការការយាងចេញទៅពិនិត្យប្រេកសុខភាពរបស់ព្រះមហាក្សត្រធ្វើឡើងមុនពេលដែលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានបញ្ជូនចូលព្រះបរមរាជវាំងវិសោធនកម្មច្បាប់ដែលមានបំណងរំលាយចោលគណៈបកនយោបាយណាដែលមានមេដឹកនាំមានទោសប្រមត្តនេះត្រូវបានចុះហត្ថលេខាឲ្យប្រើប្រាស់ដោយប្រមុខរដ្ឋស្ដីទីគឺលោកសៃឈុំជំនួសវិញលោកសំរងស៊ីអតីតមេដឹកនាំគណៈបកប្រឆាំងបានអរព្រះគុណដល់ព្រះមហាក្សត្រដែលបានយាងចេញទៅពិនិត្យប្រេកសុខភាពរបស់ព្រះអង្គដោយមិនបានឡាយព្រះហស្ថលេខាលើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលត្រូវបានអនុម័តទាំងជំរងចម្រាស់ដោយរដ្ឋសភានិងព្រឹទ្ធសភាកន្លងមកលោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី16ខែមីនាកន្លងទៅនេះដោយសម្រង់ន័យដើមថាសូមអរព្រះគុណសម្តេចព្រះបរមនាថនរោត្តមសីហមុនីដែលព្រះអង្គមិនយល់ព្រមចុះហត្ថលេខាលើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលបើកផ្លូវឲ្យគណៈបកប្រជាជនកម្ពុជារំលាយគណៈបកសង្គ្រោះជាតិតាមតែអំពើចិត្តរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកសហរដ្ឋអាមេរិកកំពុងស្ថិតក្នុងដំណាក់កាលដែលមានពលរដ្ឋប្រើថ្នាំញៀនយ៉ាងច្រើនដែលបញ្ហានេះបានចាប់ផ្ដើមតាំងពីទសវត្ស1980ទោះជាយ៉ាងនេះក្តីសហរដ្ឋអាមេរិកបានចូលរួមក្នុងប្រព័ន្ធអន្តរជាតិដើម្បីប្រយុទ្ធប្រឆាំងនឹងបញ្ហាថ្នាំញៀននេះដោយសារតែកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយដៃគូអន្តរជាតិរបស់ខ្លួននិងយន្តការដែលត្រូវបានបង្កើតឡើងក្នុងរយៈពេលប្រមាណទសវត្សកន្លងមកនេះដើម្បីប្រយុទ្ធប្រឆាំងនឹងការជួញដូរថ្នាំញៀននេះបើតាមសម្ដីរបស់លោក William Brownfield ឧបការីរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកទទួលបន្ទុកកិច្ចការអនុវត្តច្បាប់និងថ្នាំញៀនអន្តរជាតិលោក William Brownfield បានមានប្រសាសន៍ដូចនេះនៅក្នុងសន្និសីទសារព័ត៌មានមួយដើម្បីផ្សព្វផ្សាយរបាយការណ៍យុទ្ធសាស្ត្រក្នុងការគ្រប់គ្រងថ្នាំញៀនជាអន្តរជាតិឆ្នាំ2017ដែលបានសម្រេចដោយសភាហើយដែលបានដាក់ស្នើជាប្រចាំឆ្នាំដោយក្រសួងការបរទេសរបាយការណ៍នេះរៀបរាប់អំពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសសំខាន់ៗក្នុងការបង្ក្រាបការជួញដូរថ្នាំញៀនលោក William Brownfield បានថ្លែងទៀតថារបាយការណ៍ឆ្នាំនេះគឺរៀបរាប់អំពីការសាងលទ្ធភាពការប្រមូលផ្ដុំព័ត៌មានការសម្របសម្រួលអង្គភាពជំនាញច្បាប់ថ្មីនិងទំនាក់ទំនងជុំវិញពិភពលោកក្នុងរយៈពេល40ឆ្នាំមកនេះឧទាហរណ៍សហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកបានអភិវឌ្ឍយន្តការសហប្រតិបត្តិការសម្របសម្រួលប្រតិបត្តិការចម្រុះនិងចែករំលែកព័ត៌មានដែលប្រមូលបានដែលកិច្ចការទាំងអស់នេះបានធ្វើឲ្យលទ្ធភាពក្នុងការដោះស្រាយបញ្ហាជួញដូរថ្នាំញៀនឆ្លងកាត់ព្រំដែនរវាងប្រទេសទាំងពីរនេះមានភាពប្រសើរឡើងលោក William Brownfield បានថ្លែងបន្តថាឥឡូវនេះយើងអាចដោះស្រាយបញ្ហាជួញដូរថ្នាំញៀននេះបានល្អជាងមុនដោយដែលរបាយការណ៍នេះបានបង្ហាញស្រាប់នេះដោយសារតែយើងមានយន្តការនិងកិច្ចសហប្រតិបត្តិការយើងមានក្រុមក្នុងតំបន់មានឧបករណ៍និងបច្ចេកវិទ្យាយើងមានអង្គភាពជំនាញយើងមានច្បាប់ជាក់លាក់ដែលមានចែងនៅក្នុងប្រទេសចំនួនជាង100ដែលច្បាប់ទាំងនោះអនុញ្ញាតឲ្យយើងដោះស្រាយបញ្ហានេះជាលក្ខណៈអន្តរជាតិចម្រុះជាតិសាសន៍ក្នុងតំបន់និងជាលក្ខណៈទ្វេភាគីក្នុងចំណោមរដ្ឋាភិបាលនានាការប្រឈមនឹងបញ្ហានេះនិងការដោះស្រាយវិបត្តិនេះក្នុងពេលឥឡូវនេះមានភាពប្រសើរជាងមុនដោយយើងមានផែនការនិងវិធានការល្អជាង20ឆ្នាំមុនលោក William Brownfield បានថ្លែងបន្តថា
ខ្ញុំជឿថាយើងមានយុទ្ធសាស្ត្រល្អមួយខ្ញុំជឿថារបាយការណ៍ស្ដីអំពីថ្នាំញៀនអន្តរជាតិនេះនឹងបង្ហាញអំពីផែនការនិងវិធានការសកលដ៏ល្អមួយសម្រាប់ប្រទេសជាង100ក្នុងពិភពលោកឲ្យសហការនិងធ្វើការជាមួយគ្នាដើម្បីដោះស្រាយបញ្ហាថ្នាំញៀននេះអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មានពីប្រទេសកម្ពុជាអាស៊ីនិងពីជុំវិញពិភពលោកតោះទីនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញបាទអរគុណការស្ទង់មតិសាធារណៈថ្មីមួយបង្ហាញកំណើនមនោសញ្ចេតនាប្រឆាំងនឹងប្រតិជននៅក្នុងប្រទេសកូរ៉េខាងត្បូងមកពីរបាយការណ៍ស្ដីពីការសងសឹកខាងសេដ្ឋកិច្ចដោយរដ្ឋាភិបាលក្រុងពេកាំងប្រឆាំងនឹងការដាក់ពង្រាយប្រព័ន្ធការពារប្រឆាំងនឹងកំជួយមីស៊ីលសត្វកងយោធាសហរដ្ឋអាមេរិកបានចាប់ផ្ដើមដាក់ពង្រាយប្រព័ន្ធទំនើបប្រឆាំងនឹងកំជួយមីស៊ីលប្លង់នៅក្នុងប្រទេសកូរ៉េខាងត្បូងទោះណាជាមានការជំទាស់ពីប្រទេសចិនក៏ដោយដោយគេរំពឹងថាប្រព័ន្ធនេះនឹងធ្វើប្រតិបត្តិការពេញលេញនៅខែក្រោយរដ្ឋាភិបាលក្រុងសេអ៊ូលនិងរដ្ឋាភិបាលក្រុង Washington និយាយបង្ហាញហេតុផលថាពួកគេត្រូវការប្រព័ន្ធសាទដើម្បីការពារប្រឆាំងនិងសមត្ថភាពខាងបរិមាណូនិងខាងកំជួយមីស៊ីលប្លង់ដែលកាន់ខ្លាំងឡើងរបស់ប្រទេសកូរ៉េខាងជើងរដ្ឋាភិបាលក្រុងពេកាំងនិយាយថាការដាក់ពង្រាយប្រព័ន្ធសាទជាការបង្កើនការបង្ករឿងខាងយោធាក្នុងតំបន់ហើយចិនព្រួយបារម្ភថាប្រព័ន្ធរដារខ្លាំងរបស់សាទអាចត្រូវប្រើប្រាស់ប្រឆាំងនឹងខ្លួននិងប្រទេសឯទៀតឯទៀតគេរាយការណ៍ថារដ្ឋាភិបាលក្រុងពេកាំងបានសងសឹកប្រឆាំងនឹងការដាក់ពង្រាយប្រព័ន្ធសាទដោយបានកម្រិតកិច្ចប្រតិបត្តិការរបស់ក្រុមហ៊ុនកូរ៉េខាងត្បូងខ្លះនៅក្នុងប្រទេសចិននិងដាក់កម្រិតលើការដឹកជញ្ជូនទំនិញចូលពីប្រទេសកូរ៉េខាងត្បូងនិងលើចំនួនពួកទេសចរចិនទៅទស្សនាប្រទេសកូរ៉េខាងត្បូងផងដែរនៅក្នុងសប្តាហ៍នេះប្រទេសកូរ៉េខាងត្បូងបានតបថាដោយអង្គការពាណិជ្ជកម្មពិភពលោកថាប្រទេសចិនដែលជាដៃគូពាណិជ្ជកម្មធំបំផុតរបស់ខ្លួនបានរំលោភលើកិច្ចព្រមព្រៀងពាណិជ្ជកម្មដោយសារសាទរដ្ឋាភិបាលក្រុងពេកាំងមិនទទួលស្គាល់ថាខ្លួនបានដាក់កំហិតការរដ្ឋបတ်ខាងសេដ្ឋកិច្ចថ្មីថ្មីណាមួយឡើយថ្មីមួយដែលតាក់តែងឡើងដើម្បីការពារសិទ្ធិរៀបអភិពិពាររបស់សហគមន៍ជនជាតិភាគតិចកាន់សាសនាហិណ្ឌូនៅក្នុងប្រទេសប៉ាគីស្ថានត្រូវគេរំពឹងថានឹងជួយរៀបរៀងផងដែរចំពោះអ្វីដែលសកម្មជនការពារសិទ្ធិអ្នកកាន់សាសនាហិណ្ឌូបាននិយាយថាជាការបញ្ចុះបញ្ចូលបង្ខំក្មេងបីជំទង់កាន់សាសនាហិណ្ឌូឲ្យបែរមកកាន់សាសនាអ៊ីស្លាមវិញលោកម៉ាទីនម៉ាគីណេសអតីតមេបញ្ជាការម្នាក់នៃកងទ័ពសាធារណរដ្ឋអ៊ីកឡង់ដែលនៅពេលបន្ទាប់មកបានជួយរៀបចំឲ្យមានកិច្ចព្រមព្រៀងសន្តិភាពមួយក្នុងអ៊ីកឡង់ខាងជើងបានទទួលមរណភាពនៅថ្ងៃគ្នានេះក្នុងអាយុ66ឆ្នាំលោកបានបម្រើការជារដ្ឋមន្ត្រីទី1រងនៃអ៊ីឡង់ខាងជើងចំនួន1ទសវត្សរ៍នៅមុនពេលលោកចុះចាញ់ពីតំណែងកាលពីខែមករាដោយសារមានជំងឺមួយដែលគេមិនបានប្រាប់ឲ្យដឹងកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com